4ចំណុចសំខាន់ដែលអ្នកទៅនឹងមករស់នៅទឹកដីអាមេរិកក្នុងឆ្នាំ2025ហ្នឹងពិបាកក្នុងការបង្កើតជីវិតថ្មីជាងអ្នកដែលគាត់មកនៅទឹកដីស្រុកអាមេរិក20ឆ្នាំមុនកត្តាទី1ហ្នឹងគឺដោយសារតែចំណាយទៅលើការចាយវាយប្រចាំថ្ងៃហើយនឹងកន្លែងស្នាក់នៅពួកយើងដឹងស្រាប់ហើយជាពិសេសរត់នៅខាងហាវ៉ៃរបស់គឺថ្លៃមែនតែនបន្លែផ្លែឈើហើយនឹងសាច់គឺស្មើគ្នាអត់មានថាបន្លែធូរថ្លៃជាងសាច់អីអត់ទេបើសិនជាអ្នកមានចការខ្លួនឯងអាហ្នឹងគាត់រួចខ្លួនតែបើសិនជាយើងទៅទិញនៅ Subway Walmart នៅទិញនៅ Target អីគឺបន្លែហើយនឹងសាច់ស្ទើរថាស្មើគ្នាសូម្បីតែពងមាន់ពងទាក៏ឡើងថ្លៃដែរហើយចំណុចទី2គឺតកតងជាមួយនឹងទីផ្សារការងារឱកាសការងារឥឡូវហ្នឹងគឺវាអត់ថេទេវាអត់ទៀងហ្មងយើងដឹងហើយថា AI វាកំពុងតែវាយលុកប៉ុន្តែនៅអាមេរិកវាវាយលុកលឿនជាងគេទៀតដូចថាវាចេះឥទ្ធិពលខ្លាំងលឿនណានៅតាមក្រុមហ៊ុនមួយគេប្រជុំបុគ្គលិកជាមនុស្សជាប្រជាជនធម្មតាហ្នឹងដោយសារតែថ្លៃពលកម្មហ្នឹងវាធូរជាងហើយគេធ្វើការលឿនជាងហើយមនុស្សយើងដឹងស្រាប់មានត្រូវការសម្រាប់ត្រូវការអីណាធ្វើការបានតែរហូតអីចឹងណាទោះថាយើងវ័យមែនតើយើងតាមឲ្យតអាបច្ចេកវិទ្យាហ្នឹងបានពេលខ្លះយើងអាចធ្វើទៅបានចឹងណាហើយអញ្ចឹងចំណុចទី3ហ្នឹងគឺតកតងជាមួយនឹងគោលការណ៍អន្តរប្រវេសន៍ឆ្នាំនឹងទៀតជាពិសេសគឺវាពិបាកអញ្ចឹងវាអត់ងាយស្រួលសម្រាប់អ្នកដែលគាត់ទៅមកហើយបង្កើតជីវិតថ្មីនៅស្រុកអាមេរិកហ្នឹងត្រូវរត់ឯកសារត្រូវរត់ឲ្យច្បាស់លាស់អត់អាចបន្លំបកើអត់អាចធ្វើខុសតិចតួចអីចឹងណានិយាយទៅគឺមានការតឹងរឹងខ្លាំងជាងមុនដោយសារតែបើសិនជាយើងធ្វើស្រួលហ្នឹងដូចថាគេឆាប់ចាប់កំហុសអីផ្សេងអញ្ចឹងណាហើយការដែលរត់ឯកសារដូចដឹងស្រាប់ហើយមិនត្រឹមតែចំណាយពេលវេលាចំណាយកម្លាំងឯណាអស់លុយច្រើនទៀតឯកសារមួយគឺច្រើនណាស់រាប់ពាន់រាប់ម៉ឺនបើសិនជាយើងជួលមេធាវីទេនឹងបែកនិយាយដូចចេះលុយបណ្ដោយហើយចំណុចទី4ហ្នឹងគឺតកតងជាមួយនឹងធានារ៉ាប់រងហើយសុខភាពយើងទៅពេទ្យនៅនោះអស់តែ$500គឺយើងអាចឆែកមកតួខ្លួនឯបានហើយនៅនេះតួអាយុនាងអត់មានធានារ៉ាប់រងទេគ្មានទេ$500ហ្នឹងធានារ៉ាប់រងហើយនៅតែយើងបង់ប៉ុណ្ណឹងណាតែបើអត់មានធានារ៉ាប់រងគឺ1000តែម្ដង100000តែម្ដងអញ្ចឹងតកតងជាមួយសុខភាពហ្នឹងគឺបើសិនជាប្រព័ន្ធរៀបអត់សូវត្រូវទេការចំណាយទៅលើសុខភាពការគ្រាន់តែជួបពេទ្យគ្រាន់តែទៅដកធ្មេញស្រួលអ្នកភ្លាវចាប់ផ្ដើមដាញ់ខ្ញុំទៅស្រុកខ្មែរទៀតចង់និយាយថាវីដេអូហ្នឹងខ្ញុំមកចែកម្លែកមិនមែនថាមកប្រជុំអ្នកដែលគាត់ប្រងមកមិនមកអីទេគ្រាន់តែវីដេអូហ្នឹងគ្រាន់ខ្ញុំចង់ប្រៀបធៀបចឹងណាធ្វើការប្រៀបធៀបថាហេតុអីបានវាមានភាពខុសគ្នាឲ្យមើលឃើញស្ថានភាពជាក់ស្ដែងព្រោះការ20ឆ្នាំមុនអ្វីវាខុសពីឥឡូវអវ៉ាន់វាធូរថ្លៃជាងហើយការងារគឺដឹងតែថាធ្វើការម៉ោង8ចេញម៉ោង5អីអញ្ចឹងគឺដឹងតែបានប្រាក់ខែវាអត់មានការបារម្ភតែថាថ្ងៃណាមួយគេប្រជុំអីចឹងណាអញ្ចឹងឥឡូវវាខុសពីមុនហើយអញ្ចឹងទាំងខ្ញុំទាំងគេរឿងការងារហ្នឹងក៏ភ័យខ្លួនដែរព្រោះយើងវាអត់ស្ងប់ចិត្តថាតើថ្ងៃណាមួយហ្នឹងការងារហ្នឹងវាមិនអញ្ចឹងណានិយាយចូលចិត្តប្រធានបទរបៀបអញ្ចឹងបងប្អូនជួយ share ជួយ comment ផងហើយឲ្យអ្នកផ្សេងទៀតដែលគាត់មានគម្រោងកំពុងសម្រេចចិត្តថាតើគាត់ចង់មករស់នៅទឹកដីអាមេរិកអត់គាត់អាចស្ដាប់វីដេអូហ្នឹងជាផ្នែកមួយនៃការជួយសម្រេចចិត្តគួរតែមកឬក៏អត់ឬក៏មិនអញ្ចឹងណាហ្នឹងហើយអរគុណច្រើនជម្រាបលា